ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបធ្វើសម្លស្ងោរម្រះដែលមានរសជាតិឈ្ងុយឆ្ងាញ់ហើយម្រះរបស់យើងមិនសូវមានជាតិល្វីងទៀតផងឥឡូវយើងមកចាប់ផ្ដើមបុកគ្រឿងសម្រាប់លាយជាមួយសាច់ដែលមានដូចជារឹសជីវ៉ាន់ស៊ុយខ្ទឹមសនិងម្រេចម៉ដ្ឋចាយើងបុកវារហូតតតែម៉ដ្ឋអញ្ចឹងមកបងប្អូនឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់សាច់ជ្រូកចិញ្ច្រាំចូលរួចហើយដាក់គ្រឿងដែលយើងបានបុកអំបាញ់មិញរួចហើយយើងបន្ថែមគ្រឿងផ្សំរសជាតិដូចជាម្សៅស៊ុបខ្នុរបន្តិចស្ករសបន្តិចប្រេងខ្យងបន្តិចត្រីនិងទឹកស៊ីអ៊ីវបន្ទាប់មកយើងធ្វើការច្របល់សាច់ជាមួយនឹងគ្រឿងឲ្យវាចូលជាតិគ្នាបានល្អចាបន្ទាប់មកយើងដាក់មីសួរដែលយើងបានត្រាំទឹករួចច្របល់ចូលគ្នាឲ្យសព្វចាបន្ទាប់ពីលាយចូលគ្នាសព្វល្អហើយយើងធ្វើការផ្អាប់វាទុករយៈពេល5ទៅ10នាទីចាំយើងយកវាមកញាត់ក្នុងម្រះចាឥឡូវយើងមកចាប់ផ្ដើមធ្វើការញាត់សាច់ចូលទៅក្នុងម្រះហើយចំពោះការញាត់នេះគឺយើងត្រូវញាត់វាឲ្យបានណែនល្អដើម្បីកុំឲ្យពេលដែលស្ងោរសាច់អាចនឹងជ្រុះចេញមកវិញបន្ទាប់ពីញាត់សាច់ចូលម្រះអស់ហើយចំពោះសាច់ដែលនៅសល់នាងខ្ញុំមូរវាប៉ុនមេជើងដើម្បីដាក់ស្ងោរជាមួយគ្នាចាឥឡូវទឹកយើងជិតពុះហើយនាងខ្ញុំចាប់ផ្ដើមដាក់ខ្ទឹមសចូលដាក់ម្សៅស៊ុបខ្នុរស្ករសទឹកត្រីបន្ទាប់មកដាក់ម្រះដែលយើងបានញាត់ស្នូលរួចហើយចូលចំពោះរយៈពេលស្ងោរគឺយើងស្ងោរវាប្រហែលជា30នាទីដើម្បីឲ្យសាច់ម្រះយើងវាបានផុយល្អដូច្នេះទើបម្រះយើងមិនសូវមានជាតិល្វីងខ្លាំងចាឥឡូវម្រះយើងឆ្អិនល្អហើយយើងចាប់ផ្ដើមបិទភ្លើងរួចហើយដាក់ស្លឹកខ្ទឹមចូលសូមអរគុណបងប្អូនដែលបានចំណាយពេលវេលាទស្សនាវីដេអូរបស់នាងខ្ញុំតាំងពីដើមរហូតដល់ចប់សូមអរគុណ